សម្រាប់ព័ត៌មានជាបន្តបានឲ្យដឹងថាសម្ដេចតេជោហ៊ុនសែនព្រមមានចំចំវេជ្ជបណ្ឌិតវះកាត់ខួរក្បាលម្នាក់នៅមន្ទីរពេទ្យគុណភពបុប្ផាដែលបាននិយាយតាមទូរស័ព្ទថាបន្តិចទៀតលោកជំទាវហ៊ុនម៉ាណែតនឹងទៅគ្រប់គ្រងមន្ទីរពេទ្យនេះហើយសូម5ទៅពេទ្យដែលពេទ្យវះកាត់ខួរក្បាលមួយដែលនៅគុណភពបុប្ផាម្សិលមិញលោកឯងនិយាយខុសលោកឯងថាបន្តិចទៀតហ៊ុនម៉ាណែតដែលជាកូនស្រីរបស់ខ្ញុំនឹងទៅគ្រប់គ្រងមន្ទីរពេទ្យគុណភពបុប្ផាលោកឯងត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីអស់នេះកូនស្រីរបស់ខ្ញុំគ្មានជំនាញទេអាស័យហាវាស្រាប់បានអាស័យហាវាស្រាប់បានហើយវាចែកលេងមកឲ្យខ្ញុំអ្នកឯងនិយាយចេញពីមន្ទីរពេទ្យគុណភពបុប្ផាខ្ញុំស្គាល់មុខអ្នកឯងហើយឈ្មោះអីនៅណាហើយអ្នកឯងជាវិជ្ជាបណ្ឌិតខាងវាកាត់គូកវល់ផងអ្នកឯងមិនទៅល្ងោខ្លៅបែបនេះទេកូនស្រីខ្ញុំគ្មានវិជ្ជាជាចំណេះដឹងសម្រាប់ការគ្រប់គ្រងមន្ទីរពេទ្យមួយដ៏ធំនេះទេមន្ទីរពេទ្យគុណភពបុប្ផាត្រូវតែដំណើរការបន្តបើទោះបីជាវិជ្ជាបណ្ឌិតរីស្នេកំពុងតែឈឺធ្ងន់ហើយត្រូវបានលាចេញមន្ទីរពេទ្យនេះត្រូវដំណើរការកូនរបស់ខ្ញុំគ្មានការពាក់ព័ន្ធទេតែកូនរបស់ខ្ញុំត្រូវបរិច្ចាគ1ឆ្នាំ1លានដុល្លារឲ្យទៅមន្ទីរពេទ្យគុណភពបុប្ផាហេតុអ្វីណាហេតុអ្វីបានជាណែឯងមកចោតហើយចោតមិនតាន់ចំហទេណែឯងក្រំតែនឹងតំណាក់តំណងគ្នាតែប៉ុណ្ណោះក៏ប៉ុន្តែអាស័យហាវាស្រាប់បានវាស្រាប់បាន5ទៅណែឯងវិញស្ដាប់ឲ្យច្បាស់តកូលហ៊ុនមិនមែនជាតកូលសម្រាប់ណែឯងមើងងាយទេហើយមិនមែនតកូលហ៊ុនសម្រាប់ណែឯងក៏ចាប់កំចាត់ទេតកូលមួយនេះបានរួមចំណែកធ្វើឲ្យមនុស្សរាប់លានអ្នកបានរស់រានមានជីវិតនិងបានអភិវឌ្ឍរហូតសពថ្ងៃអ្នកដទៃមានតកូលហ៊ុនដែរតកូលហ៊ុនមានល្អមានអាក្រក់